ងារទៅកាន់ខេត្តសៀមរាបវិញមន្ទីរពេទ្យកុមារអង្គរនៅក្នុងខេត្តនេះបានបង្កើតនូវកម្មវិធីរត់ដើម្បីមនុស្សធម៌ជាមួយសៃចាក់ដោយរត់ក្នុងរយៈពេលកៅ95ថ្ងៃចេញពីរាជធានីភ្នំពេញទៅកាន់21ខេត្តក្រុងក្នុងប្រទេសកម្ពុជាដើម្បីគាគោថវិកាពីសប្បុរសជនយកមកទ្រទ្រង់ដំណើរការរបស់មន្ទីរពេទ្យដែលកំពុងតែផ្ដល់នូវសេវាព្យាបាលដល់កុមារដោយមិនគិតប្រាក់ លោកស្រីសិនកេតអរុនប្រធានការិយាល័យទំនាក់ទំនងសាធារណៈនៃមន្ទីរពេទ្យកុមារអង្គរប្រចាំប្រទេសកម្ពុជាបានប្រាប់ BTV នៅថ្ងៃទី13វិច្ឆិកានេះថាកម្មវិធីរត់ដើម្បីសប្បុរសធម៌ជាមួយសៃដែលជាអ្នកចម្រៀងបានចាប់ផ្ដើមចាប់តាំងពីថ្ងៃទី6តុលាឆ្នាំ2020ដែលនៅក្នុងមួយថ្ងៃតម្រូវឲ្យរត់ចម្ងាយប្រមាណជា40គីឡូម៉ែត្រ ចាត្រូវបានបង្កើតឡើងដើម្បីរោគអ្នកគ្រប់គ្រងដល់មន្ទីរពេទ្យកុមារអង្គរហើយការផ្ដល់នូវមូលនិធិដល់កុមារអង្គរកម្ពុជាអង្គរចាទូបីជាតិក្តីរីចរានក្តីគឺពិតជាទង្វើសប្បុរសធម៌ជួយដល់កុមារចាកម្ពុជាលោកស្រីបានបញ្ជាក់ទីថាសកម្មភាពរត់របស់សៃនឹងអាចខ្លាយទៅជាគំរូសម្រាប់យុវជនដទៃទៀតក្នុងការរួមចំណែកតបស្នងចំពោះប្រទេសជាតិទៅតាមលទ្ធភាពរៀងៗខ្លួន ពីព្រោះដោយសារតែរយៈពេល្មីៗនេះមន្ទីរពេទ្យកម្លាំងអង្គរមានការជួបប្រទះនឹងរឿងការលំបាកក្នុងការស្វែងរកថវិកាតែធ្វើឲ្យថវិកាសម្រាប់ទ្រទ្រង់ដំណើរការសកម្មភាពមន្ទីរពេទ្យនៅក្នុងឆ្នាំ2020នេះប្រហែលជាអាចនឹងឆ្នាំ2026ដែរមានការធ្លាក់ចុះតឹងនៅក្រៅប្រទេសទាំងនៅក្នុងប្រទេសហើយគាត់បានទទួលព័ត៌មាននេះហើយគាត់ក៏គិតថាត្រូវតែបង្វែរការរត់របស់គាត់នឹងដើម្បីជួយមន្ទីរពេទ្យកម្លាំងអង្គរតែម្ដងដូច្នេះហ
ាមួយគាត់ដោយយើងមានជាកងគណនីដើម្បីសម្របសម្រួលក្នុងការមានការបរិច្ចាគមកកាន់នីតិបេតផ្ទាល់តែម្ដងដែលជាការផ្ដល់ទំនុកចិត្តដើម្បីឲ្យមានការជួយឧបត្ថម្ភគ្រប់គ្រងទៅលើព្រឹត្តិការណ៍របស់គាត់ចា៎ហើយណាមួយដោយសារតែព្រឹត្តិការណ៍នេះគឺជួយនីតិបេតកម្លាំងកោតែមួយដូច្នេះហើយទៅនីតិបេតកម្លាំងកោក៏អាចប្រើប្រាស់គណនីផ្ទាល់ខ្លួនរបស់ខ្លួនឯងនឹងដើម្បីយកទៅឲ្យគាត់ធ្វើការផ្សព្វផ្សាយដើម្បីទទួលថវិកាបរិច្ចាគពីសប្បុរសជនលោកស្រីបានអះអាងថាកម្មវិធីយុទ្ធនាការ1ដុល្លាររត់ដើម្បីជួយដល់កុមារកម្ពុជានេះគឺពិតជាធ្វើឡើងសម្រាប់មន្ទីរពេទ្យកុមារអង្គរមែនហើយលោកស្រីបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរចូលរួមគាំទ្រដើម្បីធានាបានថាកុមារនៅកម្ពុជាអាចទទួលបានឱកាសដូចគ្នាក្នុងការលូតលាស់ប្រកបដោយសុខភាពបរិបូរណ៍និងក្លាយទៅជាធនធានមនុស្សដ៏ល្អសម្រាប់ការអភិវឌ្ឍប្រទេសជាតិគិតមកដល់ត្រឹមថ្ងៃទី12ខែវិច្ឆិកាទឹកប្រាក់ដែលទទួលបានពីកម្មវិធីរត់ដើម្បីសប្បុរសធម៌ជាមួយសាយមានចំនួនជាង 180,000 ដុល្លារចាសសប្បុរសជនអាចធ្វើការបរិច្ចាគដល់មន្ទីរពេទ្យកុមារអង្គរតាមរយៈធនាគារ ABA ដែលមានគណនីលេខ000ចាស320555អង្គរ Hospital for Children Limited ឬអង្គរ Hospital for Children AHC ចំណងគណនី Wing លេខ032 068 72ដែលមានឈ្មោះថា AHC Patient Contribution ចាប់បើតាមតំណាងមន្ទីរពេទ្យអង្គរកុមារអង្គរចាប់បានឲ្យដឹងថានៅចំពោះមុខវិបត្តិ COVID-19 ការផ្ដល់នូវមូលនិធិពីក្រៅប្រទេសដែលជាប្រភពហិរញ្ញវត្ថុដ៏សំខាន់របស់មន្ទីរពេទ្យកុមារអង្គរបានធ្លាក់ចុះយ៉ាងគំហុកដែលបណ្ដាលឲ្យមន្ទីរពេទ្យដ៏សប្បុរសមួយនេះរងការប្រឈមយ៉ាងខ្លាំងក្នុងបេសកកម្មផ្ដល់សេវាសុខភាពជួយសង្គ្រោះជីវិតកុមារកម្ពុជាដោយឥតគិតថ្លៃនោះហើយប្រកបដោយគុណភាពខ្ពស់និងក្តីមេត្តាយ៉ាងតិចណាស់ចំនួន400នាក់នៅក្នុងមួយថ្ងៃ។